ពីរដ្ឋធានីភ្នំពេញក្រសួងសុខាភិបាលកម្ពុជានៅថ្ងៃទី 28 មករានេះយើងមានជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងក្តៅក្តៅព្រះសង្ឃ 28អង្គនៅវត្តនាងខ្មៅខេត្តតាកែវគឺមានជំងឺផ្ដាសាយបង្កឲ្យមានការព្រួយបារម្ភជាខ្លាំងប៉ុន្តែភ្នំពេញក្រសួងសុខាភិបាលកម្ពុជានៅថ្ងៃទី 19សីហាឆ្នាំ 2020បានប្រកាសថាករណីព្រះសង្ឃ 28អង្គនៅវត្តនាងខ្មៅស្ថិតក្នុងភូមិចាឃុំវៀងស្រុកសំរោងខេត្តតាកែវគឺគ្រាន់តែមានជំងឺផ្ដាសាយឆ្លងតគ្នាប៉ុណ្ណោះដូច្នេះសូមប្រជាពលរដ្ឋនិងអ្នកប្រើប្រាស់តាមបណ្ដាញសង្គមកុំមានការភ្ញាក់ផ្អើលលោកស្រីយុសម្
Poramien Fresh New, Adanta, Karaopi, the Tulban, the Poramien Pepon, Nung Press Song, my paper by Ang, no what, Ning Kamai Kanglini, Looks Nong Karong, Pine Ka, Kang Yi, Son, the Sock Hat, the Kayu, Sahaka, the Moon and Yato Pepon, Chok Dalti Tang, what no, now let the Polnica Truth be not Kunta. ព្រះសង្ឃមានជំងឺផ្ដាសាយសរុបចំនួន28ប្រាំបីអង្គអាជ្ញាធរស្នើសូមឲ្យគង់នៅក្នុងកុដដោយឡែកនិងពួកគាត់ត្រៀមខ្លួនសហការតាមជំនាញរបស់សុខាភិបាលព្រះរាជាណាចក្រកម្ពុជានិងទី2អាជ្ញាធរចុះដល់ទីតាំងរួមមានលោកស្នងការរងផែនសន្តិសុខអភិបាលរងអ្នកស្រុកសំរោងប្រធានមន្ទីរពេទ្យបង្អែកស្រុកនិងមេឃុំនិងទី3ដំណើររឿងនេះព្រះចៅអធិការវត្តនិងព្រះសង្ឃផ្សេងទៀតមានអាការៈផ្ដាសាយហើយទៅជាបាលនៅផ្ទះគ្រូពេទ្យជាប់វត្តដែលជាគ្រូពេទ្យប្រចាំជាបន្តបន្ទាប់ហើយគ្រូពេទ្យមិនយកថាវិការទើបចៅអធិការវត្តបង្ហោះសារក្នុងបណ្ដាញសង្គមថ្លែងអំណរអគុណដល់គ្រូពេទ្យហើយប្រជាពលរដ្ឋក៏យកព័ត៌មានដែលចៅអធិការវត្តបង្ហោះនោះផ្សព្វផ្សាយបន្តគ្នាធ្វើឲ្យមានភាពភ្ញាក់ផ្អើលរហូត មានការអសុំបញ្ជាក់ថាមិនគិតត្រឹមម៉ោង7:07នាទីព្រឹកនៅថ្ងៃទី15សីហាឆ្នាំ2020នៅកម្ពុជាបានរកឃើញអ្នកមានកូវីដ-19ចំនួន ចំនួនអ្នកព្យាបាលជាសះស្បើយសរុប គឺមានជំងឺផ្ដាសាយហើយមានប្រិយមិត្តជាច្រើនមានការព្រួយបារម្ភពីព្រោះអីយើងដឹងស្រាប់ហើយរដូវកាលនេះគឺរដូវកាល COVID-19 មិនមែនជារឿងលេងសើចទេហើយសាច់រឿងក៏មានតែប៉ុណ្្នឹងដែរប្រិយមិត្តជាចុងក្រោយសូមជម្រាបលា